ម្ហូបនេះបានទាំងរសជាតិឆ្ងាញ់ហើយការធ្វើនឹងក៏កាន់តែលឿនទៀតបងប្អូនចំណាយពេលត្រឹមតែ10នាទីអីទេគឺយើងឆាបានញ៉ាំក្តៅហើយសាច់គោបែបរាងទន់ផ្សិតច្បងច្រាប់ឈ្ងុយក្លិនចាញ់ពីម្រះព្រៅទឹកឆាខាប់អញ្ចឹងទៀតតែញ៉ាំជាមួយនឹងបាយគឺត្រូវជាតិគ្នាមែនទែនដោយសារតែសាច់គោនេះគឺយើងអត់ចំណាយពេលធ្វើយូរវិញណាបងប្អូនចាតោះឥឡូវក៏លេចទៅមើលពីរបៀបធ្វើជាមួយខ្ញុំទាំងអស់គ្នាជាដំបូងគេគឺខ្ញុំមានខ្ទឹមសនិងម្ទេសនេះខ្ញុំអត់ចូលទៅច្រាំទេគឺខ្ញុំបុកវាបងប្អូនបុកបែបនេះគឺធ្វើឲ្យខ្ទឹមរបស់យើងគឺមានក្លិនឈ្ងុយជាងបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមដាក់ស្ករត្នោតចូលរីឯគ្រឿងផ្សំជាបន្តបន្ទាប់នោះមានដូចជាប្រេងខ្យងទឹកត្រីម្សៅស៊ុបហើយនិងប៊ីចេងម៉ាន់តិចរួចខ្ញុំកូរគ្រឿងក្រៅទាំងអស់នេះធ្វើមិនឲ្យវាចូលសព្វជាមួយនឹងខ្ទឹមនិងម្ទេសដែលខ្ញុំលេងមិញហ្នឹងបងប្អូនបន្ទាប់មកទៀតចាប់ផ្ដើមដាក់សាច់គោចូលទៅឆាជាមួយគ្នាចំពោះសាច់គោគឺខ្ញុំឆាអត់ជូរទេដោយសារតែសាច់គោគឺវាងាយឆាប់នឹងឆ្អិនណាចឹងហើយយើងឆាត្រឹមតែ2ទៅ3ត្រឡប់គឺខ្ញុំចាប់ផ្ដើមដាក់សាច់ច្បងនេះចូលទៅឆាជាមួយគ្នាម្សៅទៀតខ្ញុំឆាចោះឆាឡើង3ទៅ4នាទីសាច់ហើយនិងបន្លែក៏វាចូលជាតិជាមួយនឹងគ្រឿងក្រៅដែលយើងដាក់មិញហ្នឹងរួចហើយបងប្អូនចំពោះទឹកឆាគឺខ្ញុំអត់បានដាក់ថែមនៅក្នុងហ្នឹងទេដោយសារតែផ្សិតច្បងនេះពេលដែលយើងឆាដឹងតែវាចេញជាតិទឹកមកក្នុងហ្នឹងស្រាប់ទេណាបងប្អូនគឺយើងឆារួចជាតិទឹកឆាបែបរៀងខាប់អញ្ចឹងបានមានជាតិឆ្ងាញ់បន្ទាប់ពីខ្ញុំឆាសាច់និងបន្លែនេះមើលថាវាចូលជាតិគ្នាសព្វហើយចាប់ផ្ដើមបង់ស្លឹកប្រេះព្រៅចូលគឺរួចរាល់ជាការស្រេចយើងអាចដួសយកមកញ៉ាំបានហើយនិយាយទៅសាច់គោក៏មានជាតិទន់រីឯផ្សិតវិញបែបរៀងច្រាប់អញ្ចឹងទៀតត្រូវនឹងរសជាតិឆាស្លឹកម្រះព្រៅមែនតើអញ្ចឹងមិនថាមុខម្ហូបខ្លះធ្វើលឿនណាមិនប្រកាសថាមុខម្ហូបនឹងអត់ឆ្ងាញ់ណាបងប្អូនរសជាតិឆាផ្សិតសាច់គោជាមួយនឹងផ្សិតច្បងនឹងបែបរៀងច្រាប់ញ៉ាំទៅជក់មាត់មែនតើបាទរសជាតិហឹលអីនេះវិញណាបងប្អូនចង់ដាក់ក៏បានបាច់ដាក់ក៏បានដែរគេអត់តម្រូវថាត្រូវតែឆារសជាតិនឹងឲ្យហឹលអីទេបងប្អូនអញ្ចឹងហើយសម្រាប់មួយមុខនេះជូនចំពោះបងប្អូនខ្លះដែលគាត់នឹកមុខម្ហូបអត់ទាន់ឃើញចង់បានមុខម្ហូបដែលធ្វើលឿនហើយរសជាតិឆ្ងាញ់ណាកុំភ្លេចសាកមួយមុខនេះបានណាតានីឲ្យថារសជាតិធ្វើចេញមកដឹងតែញ៉ាំឆ្ងាញ់ញ៉ៃចាការបង្ហាញមុខម្ហូបរបស់ខ្ញុំថ្ងៃនេះគឺមានការបង្ហាញតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតអរគុណស្ងោរយើងគិតថាមើលទៅចេញមកបែបធម្មតាទេតែបើបានបន្លែ3មុខនេះយកមកស្លជាមួយគ្នាបងប្អូនគឺរសជាតិឆ្ងាញ់ណាស់ឲ្យតែយើងមានសាច់ច្រាំយកមកដាក់ជាមួយនឹងបន្លែ3មុខហ្នឹងណាគឺមានផ្សិតច្បងស្អមហើយនឹងស្លឹកបាសចំពោះស្ងោរគឺខ្ញុំអត់ចោលទេជាមួយនឹងទឹកជ្រលក់ប្រភេទនេះយកមកញ៉ាំជាមួយគ្នាគឺត្រូវជាតិគ្នាណាចូលដល់របៀបស្លរបស់ខ្ញុំនិយាយទៅគឺស្លដោយតែបងប្អូនទូទៅទេពេលដែលទឹកពុះគឺបង់ខ្ទឹមចូលមុនគេដើម្បីទឹកស្លរបស់យើងមានក្លិនឈ្ងុយចេញពីខ្ទឹមហ្នឹងណាបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមដួសទឹកស្លហ្នឹងយកមកជ្រុំជាមួយនឹងសាច់ចំពោះសាច់គឺខ្ញុំធ្វើពីផ្នែកបងប្អូនជ្រុំដាក់ស្លខ្លះហើយមួយផ្នែកទៀតគឺខ្ញុំដួសដាក់ដូចប្រហិតអញ្ចឹងណាពេលដែលសាច់យើងឆ្អិនវាដាច់មកខាងលើគឺឃើញស្លរបស់យើងកាន់តែទំនងទៀតណាបងប្អូនចំពោះត្រង់ចំណុចកន្លែងនេះបងប្អូនគឺខ្ញុំដាក់គ្រឿងផ្សំចូលហើយក៏ប៉ុន្តែភ្លេចចុចថតមកបន្តិចចឹងហើយមិនបាត់ប្លង់កន្លែងហ្នឹងណាហើយគ្រឿងដែលខ្ញុំដាក់ចូលមានដូចជាអំបិលម្សៅស៊ុបប៊ីចេងហើយស្ករខ្ញុំដាក់ចូលតាមបន្តិចទេរសជាតិទឹកស្ងោរគឺខ្ញុំយកបែបរាងស្រាលដោយសារតែខ្ញុំស្ងោរនេះពេលដែលឆ្អិនគឺខ្ញុំមានទឹកជ្រលក់នៅខាងក្រៅទៀតហើយសម្រាប់ទឹកជ្រលក់ដែលខ្ញុំធ្វើនេះណាគឺបែបរាងហឹលខ្លាំងដោយសារតែខ្ញុំប្រើម្ទេសរាងច្រើនណោះរសជាតិទឹកជ្រលក់គឺខ្ញុំលាយបែបរាងជូរហឹលប្រៃផ្អែមតិចចាចំពោះស្ងោរបងប្អូននិយាយទៅគឺស្ងោរហ្នឹងកុំឲ្យវាឆ្អិនបន្លែបៃតងជ្រុលពេកណាដោយសារតែបន្លែបៃតងពីរមុខហ្នឹងគឺវាឆាប់នឹងឆ្អិនពេលដែលខ្ញុំបង់ចូលខ្ញុំទុកត្រឹមតែ2ពុះអីគឺខ្ញុំផ្លុតភ្លើងហើយជាប្រភេទមុខម្ហូបស្ងោរចឹងណាគឺយើងធ្វើក៏លឿនហើយរសជាតិហ្នឹងគឺឆ្ងាញ់ទៀតបងប្អូនទោះបីជាយើងស្ងោរជាប្រភេទសាច់ច្រាំក៏ដោយដោយសារតែបន្លែ3មុខនេះគឺវាចាប់ជាតិគ្នាល្អណាស់ជាប្រភេទសាច់ច្រាំណាស្ងោរចេញមកឡើងមានជាតិហើយជាពិសេសបានដួសក្តៅស្រូបពីលើបាយដូចខ្ញុំយកមកញ៉ាំចឹងទៀតណាបងប្អូនគឺឆ្ងាញ់ណាស់បើមិនជឿបងប្អូនសាកធ្វើទឹកជ្រលក់ដូចខ្ញុំចឹងយកមកញ៉ាំជាប្រភេទស្ងោរអញ្ចឹងតានីឲ្យថាញ៉ាំទៅដឹងតែជក់មាត់ទៅ